អរគុណណាស់ដល់ខ្ញុំបន្ថៃ អរគុណ។ ខ្ញុំមើលឃើញថាសជាតិមួយសជាតិពីរមិនមានជារឿងអីធំដុំទេ។ ខ្ញុំបានឃើញលើកឡើងហើយថា បារម្ភសជាតិពីរ ខ្លែងមកធ្វើការងារក្នុងគណៈកម្មការជាតិបោះឆ្នោតទៅហើយ អនុវត្តផ្ទុយពីច្បាប់បោះឆ្នោតទៅ វាអាចរត់ចេញទៅក្រៅបានចឹងទៅ។ ឃើញខ្ញុំឃើញមានការលើកឡើង ខ្ញុំថាมันសំខាន់ចំណុចទៅនឹងទេ ព្រោះសជាតិមួយជាតិពីរវាអាចរត់បានដូចគ្នា ព្រោះនេះរត់អញ្ចឹង បាទ នេះចឹង។ អញ្ចឹងសម្រាប់ខ្ញុំ ខ្ញុំយល់ថាសជាតិមួយសជាតិពីរឲ្យតែខ្មែរនោះគឺអាចជួយបាន។ អញ្ចឹងបើយើងប្រកាន់សជាតិពីរអញ្ចឹង បងប្អូនខ្លះដែលយើងចេញទៅក្រៅបានទៅសិក្សាទៅរៀនសូត្រទៅស្អីទៅរយៈកាលកន្លងមក យើងត្រូវការធនធានមនុស្សដែលមានបទពិសោធន៍ ដែលបានទៅរៀន មានការចេះដឹងជ្រៅជ្រះអីមកជួយប្រទេសជាតិយើងច្រើនដែរ បាទ។ អញ្ចឹងយើងខ្ញុំខ្ញុំអត់ប្រកាន់ទេចំណុចហ្នឹង។ មួយទៀតខ្ញុំចាប់អារម្មណ៍អាដាមឡើងលើកឡើងមិញថា គណៈបក្សសង្គ្រោះជាតិកំពុងតែដើរទូរទីដោយគណៈបក្សហ្វុនពេជ្រកាលពីអាណត្តិទី3ទី4ពីមុន បាទ។ អញ្ចឹងយើងនិយាយពីវាសនាគណៈបក្សសង្គ្រោះជាតិទៅវិញ ថាអាចដូចគណៈបក្សហ្វុនពេជ្រនៅពេលបច្ចុប្បន្នហ្នឹងទេ? ខ្ញុំយល់ថាអត់ខុសគ្នាទេ ព្រោះអ្វីដែលសង្គ្រោះជាតិដើរសប្តាហ៍ថ្ងៃហ្នឹង អន់ជាងហ្វុនពេជ្រ បាទ អន់ជាងហ្វុនពេជ្រ។ ហេតុអីបានខ្ញុំថាអញ្ចឹង? កាលហ្វុនពេជ្រនៅរដ្ឋសភា2ភាគ3 អញ្ចឹងគណៈបក្សប្រជាជនត្រូវការសម្លេងដើម្បីអនុម័តស្អីស្អី2ភាគ3 ត្រូវការសម្លេងពីហ្វុនពេជ្រ។ គណៈបក្សប្រជាជនមាន73 ដើម្បីបាន2ភាគ3 83 ត្រូវការ10សម្លេងពីហ្វុនពេជ្រ។ អញ្ចឹងអ្វីៗគឺមានការជជែកគ្នា។ អញ្ចឹងហ្វុនពេជ្រក៏មានលទ្ធភាពក្នុងការពិនិត្យបញ្ហាធំធំ ឬពង្រៀងច្បាប់អីហ្នឹង មានការផ្ដល់យោបល់អីនោះ វាអាចមានទម្ងន់ជាង បាទ ទម្ងន់ជាងក្នុងការនេះ។ ប៉ុន្តែបើយើងមើលសង្គ្រោះជាតិឡូវ55 ដោយសាររូបមន្ត50បូក1 គណៈបកប្រជាជនលោកអត់ត្រូវការសម្លេងពីសង្គ្រោះជាតិដើម្បីទៅបង្ក្រប់ក្នុងការអនុម័តទេ។ អញ្ចឹងនៅរដ្ឋសភាគឺថាមិនអាចធ្វើអីបានទេ លើកលែងទៅគណៈបកប្រជាជននឹងលោកអាចសម្របសម្រួល ឬក៏អាចបន្ធូរបន្ថយអីខ្លះមកសង្គ្រោះជាតិនឹងអាចធ្វើឲ្យបាន ប៉ុន្តែឲ្យកាន់តែធ្ងន់ធ្ងរបើយើងប្រៀបធៀបណា។ បើយើងប្រៀបធៀបមួយទៀត បើយើងប្រៀបធៀបកាលហ៊ុនពេជ្រ ហ៊ុនពេជ្រ98មាន43 មាន2003មាន26 ហើយមកដល់ឥឡូវសង្គ្រោះជាតិ55ណា55។ អញ្ចឹងបើការដែលជជែកចរចាគ្នា កាលហ៊ុនពេជ្រ ហ៊ុនពេជ្រទៅធានសភាធានកម្មការ4លើ9 ឥឡូវគណៈបកសង្គ្រោះជាតិបានលោកធានទី1 ហើយធានកម្មការ5។ ប៉ុន្តែវាខុសគ្នាត្រង់មួយទៀត គឺបាតកម្មស្លាប់មនុស្សរបួសបាត់ខ្លួន ហើយធ្វើឲ្យចំណូលលេខថវិកាជាតិនោះបាត់បង់ពីទេសចរ បាត់បង់ពីវិនិយោគទុននោះមួយឆ្នាំនោះក៏ច្រើនដែរ។ អានឹងដែលយើងឃើញការខុសគ្នាបើយើងធ្វើការប្រៀបធៀប។ មួយវិញទៀត កំណែតម្រង់នៃការបោះឆ្នោត អញ្ចឹងកំណែតម្រង់នៃការបោះឆ្នោតនឹងអត់ខុសគ្នាទេបើយើងឃើញហើយ ព្រោះគណៈកម្មការជាតិបោះឆ្នោតមានសមាជិក9នាក់ បាទ សមាជិក9នាក់។ អញ្ចឹងបើគណៈបកប្រជាជនលោក5នាក់នោះបានស្រីច្រើនជាងហើយ មានប្រៀបហើយ អញ្ចឹង5លើ4។ អញ្ចឹងការដែលប្រធានអនុប្រធានឬសមាជិកគណៈកម្មការជាតិបោះឆ្នោតលោកធ្វើខុសផ្ទុយនឹងច្បាប់ អញ្ចឹងអ្នកណាគឺប្រធានកោជបអ្នកស្នើទៅរដ្ឋសភាដើម្បីដក។ អញ្ចឹងតើពេលដែលប្រធានអនុប្រធានមកពីគណៈប្រជាជននៅខុស លើកអាចទៅស្នើទៅរដ្ឋសភាដកទេ ឬក៏យើងជំរុញឲ្យស្នើស្នើ ប៉ុន្តែដល់ឆ្លងរដ្ឋសភា56ដកអត់បានទេ។ ទទៅវិញ បើគណៈវត្តសង្គ្រោះជាតិនោះធ្វើអីខុសក្នុងការងារហ្នឹង អាចប្រធានកោជបស្នើទៅរដ្ឋសភាដកដោយស្វ័យប្រវត្តិណា ព្រោះយើងសម្លេង56យើងឃើញហើយ។ នោះជាចំណុច។ ចំណុច2 ការទៅជ្រើសរើសគណៈកម្មការជាតិបោះឆ្នោតថ្នាក់មូលដ្ឋាន ដែលយើងហៅថាគណៈកម្មការខេត្តបោះឆ្នោត គណៈកម្មការឃុំ គណៈការិយាល័យបោះឆ្នោតនោះ គឺគេបង្កើតគណៈកម្មការមួយដែលមានសមាជិក5នាក់ 2នាក់គឺអ្នកសង្កេតការទេ ក្នុង5នាក់នោះមួយមកពីសង្គមជាតិ មួយពីប្រជាជន ប៉ុន្តែ3នាក់ទៀតកោជបអ្នករើស កោជបអ្នករើស។ បើកោជបនឹង5នាក់របស់គណៈបព្វជិជន សម្លេងភាគច្រើននៅលើគណៈបព្វជិជន អញ្ចឹងការរើស3នាក់នឹងសម្រាប់កម្មការនោះ គឺគណៈបព្វជិជនទៅរើសរបស់គណៈបព្វជិជនហើយ មិនអាចទៅរើសរបស់គណៈបក្សសង្គ្រោះជាតិទេ។ អញ្ចឹងគណៈកម្មការនេះកើតឡើងមកចុះទៅរើសនៅមូលដ្ឋាន រើសគណៈបព្វជិជនហើយ ឬអីគណៈបព្វជិជនក៏ទៅរើសសង្គ្រោះជាតិ។ អញ្ចឹងខ្ញុំមើលឃើញគណៈកម្មការជាតិបោះឆ្នោតនោះវាអត់មានផ្លាស់ប្ដូរទេ វានៅអដែលនឹងចង់ខ្ញុំមើលនោះ បាទ តាមស្ដាប់មើលទៅគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនកម្ពុជានៅតែមានប្រៀបទៅលើគណៈបកសង្គ្រោះជាតិដដែលអញ្ចឹង មានប្រៀប បាទប៉ុន្តែនៅក្នុងរដ្ឋសភាប្រជុំសម័យដំបូងគាត់បានលើកឡើងទាំងពីរមេគណៈបកហ្នឹងថាយើងគួរតែចាប់យកនៅវប្បធម៌សន្ទនាគ្នាហើយគណៈបកសង្គ្រោះជាតិក៏មានការយល់ដែរថាជប់វាយប្រហារគ្នាអីជាដើមយ៉ាងតើវប្បធម៌សន្ទនាគ្នាលែងប្រឆាំងគ្នាហៅអាយ៉ងយួនឬក៏ហៅស្អីហ្នឹងតើវាអាចមានដល់ទីបញ្ចប់ឬមួយក៏វាជាដំណាក់កាលទេអាដាម វប្បធម៌នោះហ៊ុនទីពេជ្រធ្វើតាំងពីដើមមករហូតទេតាអញ្ចឹងហើយបានអ្នកខ្លះគេចោទហ៊ុនពេជ្រថាហ៊ុនពេជ្រលក់ខ្លួនអាយ៉ងអីនេះថាវប្បធម៌ចិត្តសន្ទនាគ្នានៅយើងអត់យកស្អីមកបាតកម្មមកប្រឈមគ្នាស្អីៗទៅគឺយើងមានអីយើងនិយាយគ្នាហ្មងព្រោះយើងគិតថាអ្វីៗក៏ដោយចង់បញ្ចប់ត្រូវទៅជែកចរចាគ្នាបានដោះស្រាយបានអញ្ចឹងបានហ៊ុនពេជ្រជំរឿសយកអាវប្បធម៌សន្ទនាចរចាគ្នានេះតាំងពីដើមមករហូតមកនោះគឺដូចគ្នាអញ្ចឹងអញ្ចឹងអ្វីដែលគណៈបក្សប្រជាជាតិដែលលោកថាយកវប្បធម៌សន្ទនាគ្នាហ្នឹងវាមិនមែនជារឿងថ្មីទេបាទវារឿងដែលហ៊ុនពេជ្របានធ្លាប់ធ្វើរួចមកហើយណាកន្លងមកហ្នឹងអានោះមិនមានអ្វីដែលទៅជួយអីបានប្រសើរទេអាវប្បធម៌ហ្នឹងព្រោះយើងលេងវាតិច បាទវាដំណើរការដោយគណៈបក្សហ៊ុនពេជ្រអញ្ចឹងដែរវប្បធម៌សន្ទនាបន្ទាប់មកគឺអត់មានការគ្រប់គ្រងពីជាជាជាវិធីសាស្ត្រមួយរបស់គណៈបក្សប្រជាជនកម្ពុជានៅក្នុងការបន្សាបប្រជាប្រិយភាពទេអានឹងវាអាចទៅចំណុចហ្នឹងហើយតាមខ្ញុំមើលអាចទៅចំណុចហ្នឹងហើយព្រោះកាលណាតែយើងទៅសន្ទនាគ្នាសហបក្សជាតិស៊ីស្និទ្ធដូចកន្លងមកទេដែលគេចេះតែចោទហ៊ុនពេជ្រហ្នឹងជាតិហ៊ុនពេជ្រគឺហ៊ុនពេជ្រហ្នឹងហើយអត់មានទៅដូចគេចោទទេប៉ុន្តែការដែលយើងសន្ទនាគ្នាមានស្អីក៏យើងនិយាយគ្នាយើងសហបក្សការគ្នាយើងធ្វើអីចឹងអាហ្នឹងវាត្រូវមជ្ឈដ្ឋានប្រជាពលរដ្ឋអីនោះមើលឃើញថាយើងនឹងប្រហែលជាទៅទៅរៅអីជាមួយជាមួយគ្នានឹងទៅហើយអ្វីៗដែលបញ្ហាកំពុងប្រឈមបញ្ហាជាតិជាជនដែលកំពុងប្រឈមហ្នឹងទៅទាំងអស់គ្នាហ្នឹងឯងមិនមែនតាមស្ដាប់មើលប្រសាសន៍របស់អាយដាមហាក់ដូចជាសម្លេងគណៈបក្សប្រឆាំងជំនួសឲ្យគណៈបក្សប្រឆាំងនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នអញ្ចឹងខុសប្លែកពីអាណត្តិមុនដូច្នេះចង់និយាយថាអនាគតទៅគណៈបក្សហ៊ុនស៊ិនពេជ្រនឹងមានការកើនសម្លេងដូចអាយដាមរំពឹងទុកទេហើយនៅក្នុងការបោះឆ្នោត2017ឃុំសង្កាត់ហ្នឹងអាយដាមចូលរួមបោះឆ្នោតទេនៅពេលដែលឃើញការបោះឆ្នោតជាតិហ្នឹងអត់ទាន់មានអត់បានមកអីខ្ញុំគណៈបក្សភ្នំពេញនៅតែចូលរួមការបោះឆ្នោតទៅមុខទេនៅទាំងបោះឆ្នោតថ្នាក់មូលដ្ឋានក៏ដូចជាបោះឆ្នោតថ្នាក់ជាតិនោះនៅតែចូលអញ្ចឹងបាទប៉ុន្តែបច្ចុប្បន្នអាយដាមធ្វើការរិះគន់អត់សំចៃមកអាយដាមមានការព្រួយបារម្ភអំពីសម្ព័ន្ធភាពអីធ្លាប់តែសម្ព័ន្ធភាពជាមួយគណៈបក្សប្រជាជនកម្ពុជាខ្ញុំមិននិយាយរឿងរិះគន់ទេដូចអ្នកខ្លះថាយើងទៅវាយប្រហារយើងទៅស្អីនេះយើងអត់មានគិតអញ្ចឹងទេយើងត្រូវគិតថាបញ្ហាអ្វីដែលប្រទេសជាតិមានបញ្ហាអ្វីដែលប្រជាជនលោកមានយើងត្រូវហ៊ាននិយាយព្រោះយើងទៅធ្វើការដើម្បីជាតិដើម្បីប្រជាជនបាទអញ្ចឹងយើងមិនមែនទៅវាយប្រហារលើអ្នកណាមួយទេហើយយើងចង់ដោះស្រាយបញ្ហាអ្វីដែលជាតិមានដែលប្រជាជនកំពុងតែប្រឈមសប្តាហ៍នេះអញ្ចឹងគឺទាំងអស់នេះខ្ញុំជឿថាបើខ្ញុំមើលមកដល់សប្តាហ៍នេះមិនអាចបាក់ណាមួយនឹងទៅដោះស្រាយបញ្ហានោះបានទេមកដល់មកនេះគឺថាយើងទាំងអស់គ្នាជាខ្មែរនឹងរួមគ្នាដើម្បីជួយគ្នាដោះស្រាយទៅបញ្ហាជាតិជាជនទៅប្រឈមបាទអាដាមសូមសួរសំណួរចុងក្រោយចេះដោយសារអាដាមលើកឡើងពីគណៈបកសង្គ្រោះជាតិប្រហែលជាមានវាសនាដោយគណៈបកហ៊ុនពេជ្រយកវប្បធម៌សន្ទនាគ្នាអញ្ចឹងណាប៉ុន្តែឥឡូវហ្នឹងមានចំណាប់អារម្មណ៍មួយទៀតពីលោកបណ្ឌិតដែលគាត់តាមដានស្ថានភាពនយោបាយនោះគាត់បង្កើតជាបណ្ដាញហើយបណ្ដាញហ្នឹងអាចក្លាយទៅជាគណៈបកមូលដ្ឋានឬក៏អាចក្លាយទៅជាគណៈបកធំមួយប្រកួតប្រជែងនៅឆ្នាំ2017 2018អានោះគិតថាវាជាការបំបែកសម្លេងគណៈបកជំទាស់ទេនៅពេលដែលក្រុមថ្មីមួយបង្កើតឡើងហើយបំបែកសម្លេងគណៈបកហ៊ុនស៊ិនពេជ្រទេខ្ញុំយល់ថាចំណុចហ្នឹងសម្រាប់ខ្ញុំវិញវាមិនជាការទៅធ្វើសកម្មភាពបំបែកទេបញ្ហាអីគឺវាបែកហើយបានស្អីថាអ្នកដែលគេជឿហ្នឹងដែលយើងស្ដាប់មើលទៅគេជប់ជឿហើយអញ្ចឹងបានជានេះមកអញ្ចឹងដែលជប់ជឿហើយនឹងនេះជាការប្រមូលផ្ដុំសម្លេងមួយដើម្បីរៀបចំសម្រាប់អនាគតទៅមុខហ្នឹងគឺវាជាការល្អសម្រាប់ខ្ញុំខ្ញុំមិនយល់ថាជាការបំបែកទេព្រោះអ្វីៗវាមិនយើងទៅបំបែកគេទេបានស្អីថាអ្នកដែលគេធ្លាប់ជឿទាំងវត្តពេជ្រធ្លាប់ជឿទាំងសង្គមជាតិធ្លាប់ជឿទាំងនេះនោះគេបាត់ជំនឿទៅគេជប់ជឿអញ្ចឹង